ូមគោរពនិងជម្រាបសួរទូរទស្សន៍អ្នកជនដែលកំពុងទស្សនាការ live ផ្ទាល់របស់ទូរទស្សន៍ Fresh News ជាទីមេត្រីគណៈពេលនេះគឺនាយកដ្ឋានអប់រំកាយនិងកីឡានៃក្រសួងអប់រំយុវជននិងកីឡាបានរៀបចំសន្និសីទសារព័ត៌មានស្ដីអំពីការបោះឆ្នោតជ្រើសរើសកីឡាករណីប៉េតង់ឆ្នើមកម្រិតពិភពលោកប្រចាំឆ្នាំ2018ដែលការបោះឆ្នោតនេះប្រទេសកម្ពុជាគឺនឹងបោះឆ្នោតគាំទ្រលោកស្រីកែឡេងជាកិច្ចបន្តនេះសូមអញ្ជើញទូរទស្សនិកជនតាមដាននៅទស្សនវិជ្ជាសន្និសីទសារព័ត៌មានទាំងស្រុងដូចតទៅថ្ងៃនេះគឺជាថ្ងៃ5កើតខែបុស្សឆ្នាំចសុរិយៈពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី10ខែមករាឆ្នាំ2019តាមក្រសួងអប់រំយុវជននិងកីឡាសហការជាមួយនឹងសហព័ន្ធកីឡាគុននៅប្រទេសកម្ពុជារៀបចំសន្និសីទសារព័ត៌មានមួយស្ដីពីការជ្រើសតាំងលោកស្រីកែឡេងជាបេក្ខភាពក្នុងការបោះឆ្នោតជ្រើសរើសកីឡាករនៃប្រទេសឆ្នាំពិភពលោកប្រចាំឆ្នាំ2018សូមអបអរសាទរអ្នកខ្ញុំក៏សូមគោរពផងដែរជូនចំពោះអ្នកសាព័ត៌មានទាំងអស់ដូច្នេះសូមអនុញ្ញាតឲ្យខ្ញុំបានគោរពអញ្ជើញឯកឧត្តមសសខាប្រតិខាវិការក្រសួងអប់រំយុវជននិងកីឡាសូមឯកឧត្តមអញ្ជើញប្រកាសសំសិទ្ធសាព័ត៌មាននិងដឹកនាំអង្គសន្និសីទសាព័ត៌មានសូមគោរពអញ្ជើញបាទសូមអរគុណសូមអនុញ្ញាតជម្រាបសួរឯកឧត្តមបានទទួលរដ្ឋាភិបាលទាំងពីរឯកឧត្តមតំណាងឲ្យសហព័ន្ធកីឡាប៉េតង់កម្ពុជាអាដាមកែវយុអាដាមលោកទៀវហើយជាសិស្សសូនជម្រាបសួរដល់កីឡាករកិច្ចការនេះក៏រួចសូមស្វាគមន៍ទៅដល់កីឡាករនេះកែលេងដែលជាសម្រាប់ប្រទេសកម្ពុជារបស់យើងហៅថាសិទ្ធិសន្តែជាវីរៈបុរសវីរៈនារីតំណាងឲ្យយុវជនរបស់យើងហើយជាពិសេសបានផ្ដល់ឱកាសជាច្រើនតាមរយៈការផ្ដល់ក្តីសម្ម័យហើយនិងក្តីសង្ឃឹមជូនដល់ប្រជាជាតិកម្ពុជារបស់យើងក្រុមបងដែរតាមនាមឲ្យអាដាមបណ្ឌិតសិលាចារអង្គជនរដ្ឋមន្ត្រីក្រសួងយុវជនអប់រំកីឡាសូមអបអរសាទរចំពោះការ nominate ចំពោះលោកស្រីលោកកែលេងដែលជានិច្ចការខំប្រឹងប្រែងបង្ហាញស្នាដៃរបស់លោកស្រីតាមរយៈឆ្នាំជាតិក្រុមអន្តរជាតិហើយការលះបង់ទាំងអស់នេះធ្វើឲ្យពួកយើងខ្ញុំយុវជនជំនាន់ក្រោយហើយជាពិសេសក្រសួងទាំងមូលមានភាពសប្បាយហើយជាពិសេសឈានទៅដល់ហៅថា nominate ក្នុងការជ្រើសរើសកីឡាឆ្នើមក្នុងឆ្នាំ2018ខាងមុខនេះហើយសូមបញ្ជាក់បន្តថាដោយសារមានការតបិតឆ្លងវគ្គរួចទៅហើយបាទឥឡូវនេះយើងចូលដល់វគ្គទី2ហើយក្នុងនោះការចូលវគ្គទី2នេះត្រូវការបងប្អូនប្រជាពលរដ្ឋបោះឆ្នោតបានច្រើនម្នាក់គ្រប់គ្នាដើម្បីផ្ដល់ឱកាសបង្ហាញប្រទេសកម្ពុជារបស់យើងឬមួយទង់ជាតិកម្ពុជារបស់យើងលើឆាកអន្តរជាតិហើយជាពិសេសគឺកីឡាប៉េតង់នេះយើងដឹងហើយថាកីឡាប៉េតង់នេះមិនមែនជាកីឡាពិភពដើមនៅក្នុងប្រទេសកម្ពុជារបស់យើងទេប៉ុន្តែដណ្ដើមឈ្នះទៅលើម្ចាស់សម័យរបស់ខ្លួនទៀតនេះជាមោទនភាពធំណាស់ក្នុងកោបែគឺប្រសូមថ្លែងអរគុណដល់លោកអាសេម៉ាដែលជាប្រធានសហព័ន្ធកីឡាប៉េតង់ពិភពលោក
ើយលោកនឹងអញ្ជើញមកប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់នៅក្នុងខែ2ខាងមុខនេះគោលបំណងគឺថាបើកវគ្គបណ្ដុះបណ្ដាលទៅដល់គ្រូក៏ដូចជាគណៈកម្មការក៏ដូចជាអាជ្ញាកណ្ដាលជាដើមក្នុងគោលបំណងដើម្បីបំពាក់នៅចំណេះដឹងគ្រប់គ្រាន់ឈានទៅក្នុងការរៀបចំនៅកម្មវិធីធំៗដូចជាកម្មវិធីប្រកួតបេតង់ពិភពលោកនៅខាងមុខដែលកម្ពុជារបស់យើងនឹងទទួលធ្វើជាម្ចាស់ផ្ទះអញ្ចឹងការវត្តនៅកីឡាបេតង់នេះធម្មតាតែជារៀងរាល់ពីរឆ្នាំម្ដងគឺមានការផ្លាស់ប្ដូរនៅច្បាប់ទម្លាប់មួយចំនួនតិចតួចទេក្នុងការរៀបចំប៉ុន្តែច្បាប់ប្របែងដល់នៃការប្រព្រឹត្តនៃប្របែងនេះគឺមិនខុសគ្នាប្រមាណទេអញ្ចឹងគោលបំណងនៃក្នុងការទស្សនៈពីទស្សនៈកិច្ចពីលោកគ្រូអាសិមាដែលជាប្រធានសហព័ន្ធកីឡាបេតង់លោកនេះនឹងអញ្ជើញមកក្នុងខែទីនេះក្នុងបងដែរខ្ញុំបានសូមជម្រាបបងដែរថាក្រុមការដឹកនាំរបស់អាដាមមនុស្សវិទ្យារដ្ឋត្រីក៏ដូចជាអគ្គនាយកកីឡាគឺយើងនឹងត្រៀមខ្លួនក្នុងការរៀបចំនៅកម្មវិធីការប្រកួតបេតង់ពិភពលោកនៅខាងមុខដែរកម្ពុជាយើងទទួលធ្វើជាម្ចាស់ផ្ទះផងដែរក្នុងនោះអ្វីដែលខ្ញុំបានខ្ញុំចង់សំណូមពរទៅដល់ប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការក្រមវត្តទាំងអស់លោកស្រីបានលះបង់ច្រើនណាស់មានន័យថាទាំងពីវេលាកម្លាំងកាយកម្លាំងចិត្តរបស់លោកស្រីក្នុងការលើកមុខលើកមាត់របស់ទីជាតិរបស់ខ្លួនតាមរយៈការបានទទួលស្គាល់គាត់ស្រឡាញ់កីឡានឹងហើយប៉ុន្តែស្រឡាញ់កីឡាមួយដែលឈានដល់ពិភពលោកស្គាល់ថាសម័យ3សម័យជាន់ដល់នេះគឺ2010សន្ទុះក្នុងចាំកុកទេក្នុងនោះមាន2013 2015 2018 2012សន្ទុះលោកស្រីកាលីទទួលបានមេដាយមាសលើវិញ្ញាសាបៃតងនៅសន្ទុះនៅក្នុងឆ្នាំ2013នៅប្រទេសបារាំង2015នៅក្នុងប្រទេសថៃហើយនៅក្នុងឆ្នាំ2022នៅក្នុងសាធារណរដ្ឋប្រជាជនចិនអញ្ចឹងខ្ញុំគិតថាមេដាយនេះតំយើងផងគេមុននឹងចូលប្រកួតអ្នកណាក៏សម័យចង់បានដែរប៉ុន្តែការសម័យឈានទៅដល់បង្កើតឲ្យអានេះជាការពិតនេះមិនមែនជាងាយទេបាទត្រូវការលះបង់ច្រើនទាំងពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តហើយខ្ញុំគិតថាជាពិសេសគឺកម្លាំងកាយកម្លាំងចិត្តនេះដែរបងពីព្រោះខ្ញុំគិតថាថវិកាដែលបានទទួលពីសហព័ន្ធក៏ដូចជាថវិកាដែលលោកស្រីបានមកខ្ញុំគិតថាវាមានកម្រិតបើយើងធៀបនឹងប្រទេសជាតិខាងរបស់យើងប៉ុន្តែខាងកងប្រឹងប្រែងលើកមុខជាពិសេសលើកស្ទួយនៅកីឡាមួយនេះហើយតាមរយៈបង្ហាញថាបើយើងខំប្រឹងហើយជាពិសេសខ្មែរយើងផងនេះរួមគ្នាយើងអាចធ្វើបានទាំងអស់គ្នាចឹងការទទួលមានតែមាននេះខ្ញុំមានអ្វីក្រៅពីការអបអរសាទរហើយនឹងខំប្រឹងរៀនសូត្រដើម្បីធ្វើម៉េចបន្តវេនហើយសូមឲ្យលោកស្រីជួយចែកលែងបទពិសោធន៍ទាំងអស់នេះពីព្រោះអ្វីក៏ដោយយើងមិនអាចចេះតែម្នាក់ឯងទុកក្នុងថតតុកហើយចេះតែម្នាក់ឯងមិនអាចចែកលែងបទពិសោធន៍ទេអញ្ចឹងចូលរួមទាំងអស់នេះដើម្បីអភិវឌ្ឍនៅវិស័យកីឡាបេតង់នេះហើយក្នុងផងដែរអ្វីដែលខ្ញុំសូមទទួលពរទៅដល់សហព័ន្ធក៏ដូចជាមន្ត្រីរាជការក្រមវត្តទាំងអស់គឺយើងមានការណែនាំបន្តិចទៀតនេះដើម្បីក្នុងការប្រើប្រាស់ចូលនៅក្នុងគណៈតំពួររបស់ IWGA នេះក្នុងការចូលទៅហើយរកនៅកីឡារបស់យើងកីឡាបេតង់នេះហើយសិលេចឈ្មោះលោកស្រីតាមដងដើម្បីបោះឆ្នោតជូនហើយសូមបញ្ជាក់ផងដែរថាអ្នកដែល login ចូលនេះក្នុងមួយថ្ងៃរបស់ខ្ញុំតាមចាំខុសទេគឺបានតែម្ដងទេបាទបោះឆ្នោតនេះมันអាចចូលម្ដងជាង100,000ដងទេអញ្ចឹងយើងត្រូវការប្រជាពលរដ្ឋយើងខ្មែរយើងអស់នេះចូលរួមបោះឆ្នោតជូនលោកស្រីដើម្បីគ្រប់គ្រង
ដែលជាកីឡាករដែលមានប្រជាប្រិយភាពហើយមានគុណភាពល្អជាងគេទទួលស្គាល់ប្រទេសគេគឺគេទៅបោះឆ្នោតឲ្យគេឬមួយបោះឆ្នោតឲ្យកីឡាកររបស់គេហើយប៉ុន្តែយើងនៅទីនេះយើងមានទូរនីតិភារកិច្ចមួយសំខាន់ណាគឺយើងគ្រប់គ្រងផ្នែកណាយើងទាំងអស់គ្នាអញ្ចឹងខ្ញុំមិនងាយលើកពីនឹងទេក្រៅពីការអបអរសាទរសាជាថ្មីក្នុងការ nominate ចំពោះលោកស្រីដាលីដែលជាមុខជាមាត់សម្រាប់ប្រទេសកម្ពុជារបស់ប្រទេសកម្ពុជារបស់យើងតាមរយៈចេញស្មារតីទៅសន្ទុះបញ្ចេញស្នាដៃជាច្រើនហើយជាពិសេសក្នុងវិស័យកីឡាបេតុងនេះក៏ដែរបាទសូមអរគុណហើយសូមជូនពរសាជាថ្មីដល់លោកទាវគណៈទឹកដីហើយជាពិសេសកីឡាករកីឡានេះគ្រូបង្វឹកទាំងអស់នៅក្នុងឆ្នាំថ្មីសកលឆ្នាំ2019នេះជួបកតោនឹងបង្ការហើយក៏សូមជូនពរទៅដល់បងប្អូនសាព័ត៌មានផងដែរបាទសូមអរគុណជាបន្តខ្ញុំបាទសូមអនុញ្ញាតបកគលទូតទីនេះទៅដល់លោកអគ្គលេខាធិការសន្ទុះសហព័ន្ធកីឡាតំណាងសហព័ន្ធកីឡាបេតុងបាទសូមជឿសូមស្វាគមន៍បាទជាប្រធានសូមគោរពឯកអង្គរដ្ឋលេខាធិការនិងសូមគោរពឯកអង្គជាកណាទឹកដីនិងសហព័ន្ធមានយុវជាតិនិងយុវជនជាតិទីគោរពខ្ញុំមានពេលខ្លីនិងបង្ហាញបន្តិចសម្រាប់ទុកជាមូលដ្ឋានដល់អស់លោកនិងសួរសំណួរអ្វីដែលយើងអបអរសាទរគឺយើងមានកិត្តិយសបានប្រធានពេតង់ពីបូតូគឺបានស្នើឲ្យអ្នកស្រីកាយលេចូលជាបេក្ខភាពក្នុងការឲ្យគេបោះឆ្នោតជ្រើសរើសជាកីឡាករឆ្នើមសម្រាប់ឆ្នាំ2018សូមជម្រាបថាIWGA នេះគឺអង្គការនេះជាសមាគមឯងសមាគមអន្តរជាតិពិភពលោកហ្គេមនេះហ្គេមនេះຕ້ອງបង្កើតនៅឆ្នាំ1980បង្កើតថ្មីថ្មីដែរទេឆ្នាំ1980ទៅបង្កើតជាសមាគមហ្គេមពិភពលោកអន្តរជាតិនេះអញ្ចឹងគេជារៀង4ឆ្នាំគេបោះឆ្នោតម្ដងឲ្យដូចឯកសារខ្ញុំចែកជូនអញ្ចឹងឥឡូវនេះក្នុងនោះមិនតែមានពេលតង់មួយឲ្យមានហ្គេមច្រើនមានហ្គេមច្រើនមានហ្គេមជាង30ណាហ្គេមណាមិនមានតែពេលតង់មួយទេអញ្ចឹងសម្រាប់ពេលតង់នេះគេមានកិត្តិយសណាដោយសារថាក្លូតអាសេម៉ាប្រធានក្លូតអាសេម៉ាបានសម្លឹងឃើញថាបានពិភាក្សាមួយនៅប្រទេសបារាំងមួយខ្ញុំនេះថាក្រុមបេតុងយើងនេះបេតុងមានតែកម្ពុជាទេអ្នកស្រីកៅលីនេះស័ក្តិសមជាបេក្ខភាពដែលគេដាក់តំណាងឲ្យបេតុងពិភពលោកដើម្បីឲ្យគេបោះព្រោះក្នុងនោះមានមិនមែនតែបេតុងមួយទេមានហ្គេមច្រើនទៀតអស់មានជាង30ហ្គេមក្នុងនោះមាន25ហ្គេមគេដាក់ហើយយើងបេតុងជាក្នុងមួយអញ្ចឹងឥឡូវទោះបីយ៉ាងណាក៏ដោយយើងមានកិត្តិយសឲ្យព្រោះគេបានជ្រើសរើសកម្ពុជាតំណាងឲ្យបេតុងអញ្ចឹងភារកិច្ចចំពោះអគ្គលេខាធិការនេះយើងជាថ្នាក់ជាតិអញ្ចឹងយើងចាក់ផុតហើយពីព្រោះអន្តរជាតិនេះអានេះជាការងារអន្តរជាតិទេគឺលោកក្លូតអាសេម៉ាហ្នឹងគាត់ត្រូវមានភារកិច្ចខំពុះពៀផ្សព្វផ្សាយដើម្បីឲ្យបានបេតុងជាប់ជាគេហៅថាកីឡាករឆ្នើមកីឡាករនីឆ្នើមក្នុងពិភពលោកសម្រាប់បេតុងអញ្ចឹងហាក់ដូចជាចាក់ផុតដែរចាក់ផុតភារកិច្ចអញ្ចឹងពិភពលោកគេនឹងបោះឆ្នោតប៉ុន្តែដោយអាដាមរដ្ឋការិកាថាក្រុមនឹងទន្ទឹមនេះយើងជាជនជាតិខ្មែរយើងត្រូវគ្រប់គ្រង
យើងក្នុងឆាកជាតិក៏គ្រប់គ្រងជាកម្លាំងចិត្តមួយហើយលើកទឹកចិត្តដល់កីឡាករនេះយើងដែរហើយគួបផ្សំហ្នឹងពិភពលោកគេនឹងបោះឆ្នោតដែរគេនឹងបោះឆ្នោតជាពិសេសប្រទេសដែរគ្រប់គ្រងពេតង់ត្រូវតែការពារពេតង់គេមិនដែរតែការពារគេផ្សេងទេនេះជាខ្ញុំមានយោបល់តែប៉ុណ្្នឹងហើយខ្ញុំជឿថាការងារបោះឆ្នោតនិងការងារអស់ហ្នឹងអាយដាមពូចំសេរីគាត់ជាថាបណ្ឌិតមួយគាត់ធ្វើការចិត្តដិតជាមួយក្លូតអាសេម៉ាខ្ញុំជឿថាគាត់អាចបកស្រាយការងារបានគាត់និងខ្ញុំអាចបកស្រាយសំណួរអស់លោកអ្នកកសែតបានសូមអរគុណសូមអនុញ្ញាតបងស្រីកែលេងមានមតិដើម្បីជួយទៅដល់បងប្អូនសាព័ត៌មានបាទសូមជួយចាសសូមគោរពដល់ឯកឧត្តមជាអស់ជាពិសេសលោកគ្រូអ្នកគ្រូហើយសាព័ត៌មានទាំងអស់ខ្ញុំគ្មានពាក្យអ្វីនឹងវាចាយទេគ្រាន់តែថាសូមឲ្យបងប្អូនជាពលរដ្ឋជាពិសេសបងប្អូនកីឡាករកីឡាការនីចំនួនក្រោយធ្វើយ៉ាងណានឹងខិតខំដើម្បីរក្សានៅតំណែងជាកីឡាការនីកីឡាករឆ្នើមទោះបីតែមានការលំបាកយ៉ាងណាក៏ដោយសូមឲ្យបងប្អូនទាំងអស់ធ្វើយ៉ាងណាយកចិត្តទុកដាក់មិនមែនវិញ្ញាសាកីឡាទាំងអស់នេះមិនមែនជាវិញ្ញាសាដែលទន់ខ្សោយទេធ្វើយ៉ាងណាឲ្យតែយើងមានទឹកចិត្តយើងមានកម្លាំងកាយនិងកម្លាំងចិត្តយើងនឹងអាចតស៊ូបានដូចជារូបវិញចឹងអញ្ចឹងសូមអរគុណដល់សម្ដេចដៃជូនិងហ៊ុនសែនលោកទាវហើយក្រសួងអប់រំយុវជននៃកីឡានិងសាព័ត៌មានទាំងអស់ដែលបានចុះផ្សាយរូបខ្ញុំនៅថ្ងៃនេះគឺខ្ញុំត្រេកអរមែនទែនខ្ញុំមានមោទនភាពមកទល់នៅថ្ងៃនេះក៏បានដោយសារសម្ដេចដៃជូនិងក្រសួងអប់រំយុវជនដែលបានយកចិត្តទុកដាក់និងគ្រប់គ្រងដល់នាងខ្ញុំដើម្បីឲ្យនាងខ្ញុំមានកម្លាំងកាយនិងកម្លាំងចិត្តឆន្ទៈប្រយុទ្ធនិងគេហៅថាការលំបាកយ៉ាងណាភ្លៀងកោយ៉ាងណារីករូបខ្ញុំក៏នៅខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីស្វែងរកមេដៃយកមកជួយជាតិជាពិសេសគឺរូបខ្ញុំនឹងខ្ញុំខំប្រឹងខ្លួនខ្ញុំមិនសំខាន់ទេប៉ុន្តែខ្ញុំតាំងចិត្តថាខ្ញុំធ្វើយ៉ាងណាដើម្បីជាតិរបស់ខ្ញុំចា៎ខ្ញុំសូមអរគុណបានមកអង្គុយជាមួយអ្នកជាប់មេដាយពិភពលោកបាទមិនងាយងាយសំណាងទេហើយគឺនៅប្រទេសកម្ពុជាយើងទៀតអញ្ចឹងយើងមានមោទនភាពបងប្អូនទាំងអស់គ្នាហើយតាមរយៈនោះអ្វីដែលបានលើកឡើងយើងឃើញហើយប្រទេសមួយចំនួនគេមិនដែលមានសង្គ្រាមទេបាទហើយអ្វីដែលបងប្រិយបានលើកឡើងនេះប្របាកអ្នកណាក៏មិនហៅថាស្រួល 100% ដែរប៉ុន្តែសំខាន់នេះគឺចេះកែច្នៃហើយជាពិសេសបទពិសោធន៍ដែលយើងធ្លាប់លំបាកធ្វើឲ្យល្អទៅវិញចឹងខ្ញុំគិតថាបងស្រីមិនមែនជាហៅថានេះទេអនាគតនឹងអាចក្លាយជាគ្រូហើយជាសិស្សអាចផ្ដល់នៅអង្គសាសល្អល្អជួយដល់យុវជនជំនាន់ក្រោយចឹងជាបន្តខ្ញុំបាទសូមបើកឱកាសនេះជូនដល់បងប្អូនសាព័ត៌មានដើម្បីមានសំណួរហើយក៏ដល់ទៅលើកិច្ចការនេះក្តីក្រុមការងារពួកយើងខ្ញុំបាទសូមជួយនេះមីក្រូបាទមីក្រូហ្នឹងមីក្រូហ្នឹងទីបាទ
អូចា៎ទី1ទាំងអាដាមទាំងអស់ទាំងជាជុកម៉ែយើងអស់យើងចង់ឲ្យគាត់ទៅដល់ទីដើមទាំងដោយអាដាមជារំខានការគុំបាត់ទុំយើងអាចថាមានកពុលលើកលានេះក្រៅហើយមិនមែនមានន័យថាសាសនាទាំងអស់ប្រើខ្វះគោទេអញ្ចឹងយើងអាចថាសំណពរឲ្យសិស្សនឹងជួយជួយគាំទ្របាត់បានឬអត់បាទបាទគុណច្រើនតពិតភារកិច្ចដែលសំខាន់ដែលបានខំប្រឹងប្រែងពីលោកស្រីកែលីនេះគឺបានរួចទៅហើយតពិតការងារពួកយើងនេះបើប្រៀបធៀបនឹងការងាររបស់បងស្រីគឺពួកខ្ញុំការងារពួកយើងខ្ញុំជាបុរដ្ឋទាំងមូលគឺស្រួលបំផុតមែនទែនទៅអញ្ចឹងបើយើងមិនចង់ចូលរួមទៅលើអ្វីក្នុងការថែសានៅវរៈបរោះវរៈរីរបស់យើងអានឹងខ្ញុំគិតថាយើងគួរតែគិតសារៀបថ្មីក្នុងការមកជួបកសាងប្រទេសជាតិរបស់យើងហើយការកសាងប្រទេសជាតិមិនមែនចាំបាច់តែយើងរកថវិកាដើម្បីយកទៅដាក់នៅទីនោះទីនេះទេគាត់ថាចំណាយពេល15នាទីទេបាទចូលនៅក្នុង website ប្រទេសជាតិនឹងមានការណែនាំបន្ថែមហើយចុចនៃការគ្រប់គ្រងទៅដល់បងស្រីបាទតែប៉ុណ្្នឹងគត់អញ្ចឹងក្នុងប្រហែលថ្ងៃខាងមុខនេះក្នុងនាមក្រសួងក៏ដូចជាក្នុងនាមបុគ្គលតរនឹងខំប្រឹងប្រែងអស់ពីចិត្តពីកាយដើម្បីជួយឲ្យនៅតាមសាលាហើយជាពិសេសនៅតាមក្រុមហ៊ុនធំធំដែលយើងបានស្គាល់កន្លងមកដែលយើងបានកំពុងធ្វើនេះនឹងផ្សព្វផ្សាយជូនទៅមិត្តឲ្យគាត់ចូលគ្រប់គ្រងបោះឆ្នោតជូនបងស្រីកែលេងក្នុងការនឹងទាំងអស់គ្នាជឿជាក់ថាយើងនឹងបានទទួលនៅជ័យជំនះហើយខ្ញុំគិតថាការចាច់ឈ្នះជារឿងមួយប៉ុន្តែការវោការបោះឆ្នោតជូនទៅដល់បងស្រីនៅពេលខាងមុខនេះលោកបញ្ចាំថាបើយើងរួមគ្នាយើងនឹងអាចបានភាពជោគជ័យរបស់យើងទៅអនាគតបានអរគុណបាទបងច្រើនដោយបងបានដឹងត្រាប់ហើយយើងនឹងមានភារកិច្ចមួយសំខាន់ហើយជាពិសេសក្នុងការរៀបចំនៅការប្រគល់ពិភពលោកដែលជាជំនួយរបស់យើងមិនដែលធ្លាប់បានរៀបចំនៅកម្រិតខ្ពស់អន្តរជាតិនេះហើយការរៀបចំនេះគឺយើងបានសហការដោយសារតែនៅទីនេះមានអង្គមនុស្សរដ្ឋាភិបាលទាំងពីរគឺជាអង្គមកែយុគសូមសន្តិញ្ញាមានបទពិសោធន៍រៀបចំកម្មវិធីធំធំរួមហើយហើយសម្រាប់ខ្លួនឯងផ្ទាល់ខ្ញុំគិតថានេះជាឱកាសមួយបង្ហាញស្នាដៃថាខ្មែរយើងអាចធ្វើបានតាមរយៈការរៀបចំមិនមែនតែកម្មវិធីបេតុងនេះមួយទេប៉ុន្តែកម្មវិធីធំធំទៀតដែលយើងបានរៀបចំរួមមកដល់ឡៃខាងមុខនេះអាដាមអគ្គនាយកឬជាអាដាមមនុស្សរដ្ឋការទាំងពីរបានសហការគ្នារៀបចំផែនការដើម្បីរៀបចំនៅការទទួលរៀបចំកីឡាបេតុងគ្រប់លោកនេះការប្រកួតកីឡាបេតុងគ្រប់លោកនេះហើយខ្ញុំគិតថាការព្រួយបារម្ភជាតម្រៀងហើយបើតែស្អីស្អីក៏ដោយបើយើងអត់ចាប់បានធ្វើយើងនឹងតែយើងខុសទេហើយអ្នកដែលធ្វើបានមានខុសបាទអ្នកចាំនឹងមើលនៅរឿងមួយទៀតប៉ុន្តែខ្ញុំគិតថាការរៀបចំនៅខាងមុខនេះមានភាពរលូនហើយ
ពូកំណត់ធំដែលយើងមានបទពិសោធន៍កីឡាជាតិចូលមកនេះគឺមានប្រទេសជិតខាងរបស់យើងគេមករៀនសូត្រពីយើងវិញដែលជាប្រទេសមួយធ្លាប់មានសង្គ្រាមរាប់លានអ្នកដែលបានស្លាប់រៀបចំកីឡាមួយជាតិមួយតែខ្លួនឯងហើយឈានឆ្នាំទី2មានគេមកសិក្សាក្នុងការរៀបចំព្រឹត្តិការណ៍ធំធំរបស់នេះចឹងនេះជាមូលដ្ឋានណាស់ហើយដល់ឡៃពួកយើងខ្ញុំតើជាពិសេសជាមួយដល់សុខសប្បាយណាស់គឺថ្មីចឹងមិនតាន់មានថាពួកតាអានទេប៉ុន្តែបងប្អូនដែលជាអគ្គនាយកអាដាមមនុស្សរកាមួយជុំត្រីគឺសុខសប្បាយមានបទពិសោធន៍ច្រើនហើយទោះវិញពួកខ្ញុំក៏ជំរុញធ្វើមិនឲ្យការនេះមានភាពជឿនលឿនហើយជាពិសេសមានភាពប្រមូលតាមតែបាទសូមអរគុណចឹងមុននឹងដល់សរុបបន្ថែមខ្ញុំសូមចេះទៅឲ្យអាដាមប៊ូជុំសេរីបញ្ចូលបន្ថែមបន្តិចក្នុងការរបៀបនៃការប្រើប្រាស់ទ្រូជាចូលដើម្បីបោះឆ្នោតជូនបងស្រីកែលេងបាទសូមអញ្ញាតគ្រប់បន្តប៊ូជុំសេរីដើម្បីសូមគោរពអាដាមការទៅអបជួយជួយគ្រប់របស់ពូសូមគោរពអាដាមចូលទៅសេរីផងនៅថ្ងៃនេះខ្ញុំបាទបានទទួលអនុញ្ញាតឲ្យពូជាតំណតាំងតើខ្ញុំសូមទទួលអនុញ្ញាតដើម្បីជម្រាបជូនបងប្អូនជាបរតយើងទាំងអស់ជាទីស្រឡាញ់ដែលបានតាមរយៈបណ្ដាញសារព័ត៌មានបានអានបណ្ដាញសារព័ត៌មានយើងថ្ងៃនេះសូមអរមេត្តាចូលជួយចូលរួមបោះឆ្នោតគាំទ្រលោកស្រីកែលេងនៅក្នុងជុំទី1ដែលនឹងកំណត់ថ្ងៃត្រឹមថ្ងៃទី15ខែមករានេះគឺកំណត់ជុំទី1ហើយដូច្នេះសូមលោកពូឲ្យបងប្អូនយើងទាំងអស់មេត្តាជួយចូលរួមបោះឆ្នោតការដែលចូលរួមបោះឆ្នោតលក្ខណ្ឌនៃការចូលរួមនោះគឺទី1តម្រូវឲ្យយើងមានកណនីអ៊ីមែលគឺយើងត្រូវបង្កើតអ៊ីមែលហើយអ្នកណាដែលមានអ៊ីមែលស្រាប់គឺស្រួលព្រោះនៅក្នុងកម្រងដែលយើងត្រូវបំពេញគឺគេឲ្យដាក់ឈ្មោះតកោដាក់ឈ្មោះផ្ទាល់ខ្លួនហើយដាក់ address email វាយបញ្ចូលដំបូងមុននឹងចូលទៅដល់នោះគឺទី1យើងចុចទៅលើគេហទំព័រ IWGA International World Game Association នេះហើយដល់ពេលជួរទី1គឺយើងវាយឈ្មោះរបស់យើងហើយវាយទី2គេហៅ nickname នោះគឺវាយតែឈ្មោះចុងប្រហែលហើយដល់ជួរទី3គឺយើងវាយ address នៃ email របស់យើងវាយ address email ហើយយើងចូលមកដល់ចុចខាងក្រោមគឺគេដាក់លើ picture athlete of the year 2018 vote now យើងចុចលើនោះទៅហើយយើងឃើញមានរូបកីឡាករយើងមកកីឡាករជាបេក្ខជននោះ25នាក់កីឡាករនេះកែលេងរបស់យើងគឺនៅលេខរៀងទី5កាលពីមុនដំបូងគេបញ្ជូននៅលេខរៀងទី11ឥឡូវនៅលេខរៀងទី5យើងចុចឡើងទៅឃើញរូបថតអ្នកស្រីកែលេងហើយយើងចុចលើរូបថតបូតនឹងទៅហើយយើងចុចខាងក្រោមកែ register កន្លែង registration ឬក៏ register ហ្នឹងខាងក្រោមនៅ register ហ្នឹងយើងចុចទៅអានេះជាការស្រេចជាការស្រេចប៉ុន្តែលក្ខណៈដ៏ពិសេសនៅក្នុងការបោះឆ្នោតនេះគឺទី1បើសិនជាយើងចូលទៅក្នុងដូចថា new paper new letter new writer ណាសំទុំហើយយើងចូលទៅក្នុងហ្នឹងគឺអាដំបូងផុតយើងអាចចុចបាន2ដងក្នុងពេលដែលយើងចុចក្នុង20ម៉ោងយើងចុចបាន2ដងប៉ុន្តែថ្ងៃបន្ទាប់មក24ម៉ោងក្រោយមកគឺយើងចុចបានតែម្ដងទៀតទេមួយតែម្ដងទៀតទេមានន័យថាការបោះឆ្នោតនេះខុសពីការបោះឆ្នោតសកលបោះឆ្នោតជ្រើសរើសដំណើររៀនអីនៅស្រុកយើងបោះបានតែម្ដងនេះអត់ទេយើងបោះបានរាល់ថ្ងៃគឺថាពេលមួយថ្ងៃយើងអាចបើកវេបសាយនេះម្ដងមើលទៅហើយយើងចុច
ម្ដងស្អែកឡើងចេញម្ដងរហូតដល់ថ្ងៃទី15ថ្ងៃទី15យប់ហ្នឹងគឺថានៅយើងនេះយប់ហើយនៅខាងគេនោះប្រហែលជាម៉ោង21យប់ហ្នឹងមកយើងនេះចូលម៉ោង6ម៉ោង3យប់ហើយម៉ោង3អាទិត្យហើយម៉ោង3ជិតភ្លឺហើយដូច្នេះវាយើងដើរមុនគេម៉ោងនេះគឺម៉ោងនៅប្រទេសស្វីសទីស្នាក់ការរបស់ IWGA នេះគឺនៅទីក្រុងនៅប្រទេសស្វីសនៅទីក្រុងនេះដែលគេបង្កើតឡើងតាំងពីឆ្នាំ1980ដោយលោកអគ្គលេខាធិការបានលើកឡើងដែរហើយចង់ជំរាបជូនដែរថា IWGA នេះជាមួយគណៈកម្មការកម្ការអូឡាំពិកគឺខុសគ្នាត្រង់ថា IWGA នេះគឺគ្រប់គ្រងតែកីឡាដែលមិនមែនក្នុងកម្មវិធីអូឡាំពិក ICO គាត់រៀបចំគ្រប់គ្រងតែកីឡាក្នុងកម្មវិធីអូឡាំពិកអញ្ចឹងហើយបានថា4ឆ្នាំម្ដង ICA រៀបចំការប្រកួតជើងឯកពិភពលោកជា game ពិភពលោក World Game នោះរាល់4ឆ្នាំម្ដងហើយការជ្រើសរើសកីឡាករនីជើងឯកកីឡាករនីជើងឯកប្រចាំឆ្នាំគឺធ្វើបាន5ដងហើយនេះជាលើកទី5ហើយក៏គាត់ចង់បញ្ជាក់ជូនបងប្អូនដែរតាមរយៈឱកាសនេះថាកាលពីឆ្នាំ2017អ្នកដែលបានទទួល JGP លេខ1គឺបានការសម្លេងគាំទ្រឆ្នោតបោះត្រង់សម្លេងឆ្នោតបោះគាំទ្ររហូតដល់9,900,000សម្លេងហើយ90,000សម្លេងហើយយើងក៏តាមអៃដាំក្លូតអាសិម៉ាតឯគាត់ទៅសេសបុតមកយើងក៏ថាយើងសង្ឃឹមថាបានច្រើនជាងនឹងហើយចង់ជំរាបដែរថាសំទួរអៃដាំទៀតអៃដាំលោកក្លូតអាសិម៉ាតឯជាប្រធានសហព័ន្ធកីឡាពីតង់អន្តរជាតិនោះដែលគាត់ជាអ្នកសម្រេចឬអ្នកស្រីកែលេងឲ្យតំណាងសហព័ន្ធកីឡាពីតង់អន្តរជាតិផងហើយវាជាកិត្តិយសដ៏ដងដំសម្រាប់កីឡាពីតង់ខ្មែរយើងផងឲ្យឈរតំណាងកីឡាបេតុងនៅលើពិភពលោកគេថាដូចខ្ញុំមិនមែនជាធម្មតាពួកនៅលើពិភពលោកកីឡាបេតុងមានច្រើនប្រទេសណាស់ដែលគេលេងកីឡាបេតុងហើយមានកីឡាករល្អល្អប៉ុន្តែគាត់បានខ្ញុំបានធ្លាប់ជួបគាត់ផ្ទាល់គាត់និយាយថារហូតមកដល់ពេលនេះគាត់មិនទាន់បានរកឃើញថាមាននារីណាដែលអាចយកឈ្នះមានបច្ចេកទេសឈ្នះនារីកែលេងរបស់យើងនៅឡើយទេឯចូលទៅរកការប្រកួតនៅប្រទេសចិនជាមួយបងអឹមកំស្រុនទៅគឺបានជួបជាមួយគាត់គាត់បាននិយាយថាមិនតន់ប្រឃើញនារីណាដែលមានអដែងស្នាដៃលើនារីកែលេងតែចឹងនេះជាមោទនភាពរបស់យើងជាមោទនភាពរបស់យើងហើយក្នុងនឹងក៏សូមជំរាបថាយើងវាមាន2-3កលក្ខលក្ខទី1នៅក្នុងកីឡាដែលមិនមែនអដែងអូឡាំពិកមានច្រើនមិនមែនតែ25ទេប៉ុន្តែក្រោយពីគេធ្វើការដែងពិនិត្យទៅឃើញថាមានតែសហព័ន្ធអន្តរជាតិ25ទេដែលមានអដែងអនុញ្ញាតឲ្យបញ្ជូនតំណាងរបស់ខ្លួនទៅតំណាងឲ្យសហព័ន្ធអន្តរជាតិមួយមួយគេរើសតាមប្រទេសទូទាំងពិភពលោកតែជាសមាជិកសហព័ន្ធអន្តរជាតិថាប្រទេសណាដែលមានកីឡាករល្អជាងគេនៅក្នុងប្រភេទកីឡារបស់ខ្លួនមួយមួយនៅក្នុងនោះមានច្រើនប្រភេទមានតាំងពីការ៉ាតេមានតាំងពី baseball រីប៊ីអីទាំងអស់ដែលជាមិនទាន់ចូលជាកម្មវិធីអូឡាំពិកពិភពលោកអញ្ចឹងហើយបានជាឱកាសនេះជម្រាបជូនទៅបងប្អូនយើងដែលចូលរួមចំណែកតាមរយៈប្រព័ន្ធដែលផ្សព្វផ្សាយយើងបានមើលឃើញនៅការផ្សព្វផ្សាយតាមពីនេះរបស់អេដាមរដ្ឋលេខាធិការតំណាងក្រសួងអប់រំអេដាមរដ្ឋត្រីក្រសួងអប់រំយុវជននិងកីឡាហើយនឹងការសំណពរផ្ទាល់របស់សមីខ្លួនសូមមេត្តាជួយចូលរួមបោះឆ្នោតឲ្យបានច្រើនទាំងអស់គ្នាបាទសូមអរគុណបាទសូមបាយដល់ប្រធានរបស់ថាចូលតាមអាត្រេសមួយទៀតបានទីទាំង
ខ្ញុំអាដាមខ្ញុំជាមកពីប្រាសាទស្មីកម្ពុជាខ្ញុំចង់ទូទៅវិក្កាមដែលអស់ព្រមទាំងប្រជាជនទាំងស្រីបន្តពីបងស្រីត្រូវបានជឿរឿងជាកីឡាករនីឆ្នើមពិភពលោកសម្រាប់ឆ្នាំ2018តើគឺមានមោទនភាពយ៉ាងម៉េចដែរសម្រាប់ប្រតិជនយើងសូមជាមតិយោបល់ទៅវាគ្មិនមួយមួយសុសុនណាឲ្យចំមុនសុគាត់មុនអូនសុស្មីខ្លួនមុនណាអីមិនដឹងទេអីណាស់ជិះអេដោទៀតនួយនោះណាងបានហើយនេះអាចជិះស្មៃខ្លួនមុនទៀតស្មៃខ្លួនបាទសូមអរគុណសម្រាប់ក្រុមខ្ញុំជាកីឡាករឆ្នើមដែលពិភពលោកជ្រើសរើសយកខ្ញុំជាកីឡាករឆ្នើមនោះគឺខ្ញុំត្រេកអរជាពិសេសគឺសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់បំពេញចិត្តនៅកីឡាការនីកម្ពុជារបស់យើងសូមជួយ share ផងហើយសូមលើកទឹកចិត្តដល់កីឡាការនីនាងខ្ញុំផងចាសសូមអរគុណអត់ហើយជិះបានដំណើរសុខណាស់មួយយើងមកពីបាទកាប់ដាក់ញ៉ាំមកពីអ្វីដែលបងប្អូនបានលើកឡើងទេហើយក្រុមការងាររបស់សួងមានការណែនាំជាមួយក៏មិននេះយើងបានណែនាំដូចថាគាត់អាចលើកពីអាចបងសាព័ត៌មានអាចចាត់ណែនាំចាត់ក្នុងផងមានការបន្តអញ្ចឹងក្រុមការងាររបស់សួងយុវជនរបស់យើងជាសកម្មភាពយុនឹងមានការធ្វើការណែនាំមួយជាមួយដើម្បីឲ្យប្រជាពលរដ្ឋទទួលជាអរិយការរបស់យើងអាចចូលរួមបោះឆ្នោតជួយទៅដល់លោកស្រីផ្នែកហើយប្រព័ន្ធអាជីវកម្មធូរធារសិនយុវជនជំនាន់ក្រោយទៅរៀនតាមដំណងរបស់ខ្លួនគ្នាអ្វីក្រៅពីការលើកដៃរៀបផងតែអរគុណពុទ្ធរស័យដែលបានខំយកមានអាយជួយដល់ទេចិត្តជាតិរបស់យើងហើយការងាររបស់នេះខ្ញុំគិតថាក្នុងនាមអញ្ញាតោកព័ន្ធទាំងអស់មិនមែនតែខ្លួនឯងទេប៉ុន្តែគណៈកម្មការអូឡាំពិកសហព័ន្ធបេតុងកម្ពុជារបស់យើងហើយជាគូហើយនិងអ្នក sponsor របស់ទីទៀតបានចូលរួមតាមកៅឆាទៀតប៉ុន្តែនៅមុខឆាគឺលោកស្រីបានធ្វើអស់ហើយហើយឆ្លងប្រចាំការខំប្រឹងប្រែងនេះហើយក្នុងនាមគូខ្លួនឯងផ្ទាល់គឺយើងនឹងខំជំរុញធ្វើម៉េចឲ្យការងារចូលរួមដើម្បីជាតិនេះមានភាពឆ្លងតែមួយដើម្បីលើកសង្កើតកីឡាករកីឡាការនីរបស់យើងហើយនៅថ្ងៃនេះគឺព្រឹត្តិការណ៍ពិការសាយថ្មីអបអរសាទរហើយយើងចូលរួមបោះឆ្នោតទាំងអស់គ្នាជួយទៅដល់បងស្រីបាទអរគុណបាទសូមអរគុណចំពោះសួរដែលមានការណែនាំពីអាចារ្យប្រធានគណៈកម្មការ
ខ្ញុំបាននៅក្នុងឯកសារដែលខ្ញុំមកពីប្រធានសហព័ន្ធកីឡាវិទ្យាអន្តរជាតិហើយនៅក្នុងឯកសាររបស់អង្គការរបស់ IWGA ហ្នឹងគេបាននិយាយថាអ្នកដែលបានទទួលជាជំនះពីឆ្នាំមុននិងឆ្នាំនេះគឺគ្នាអ្នកដែលទទួលបានជាជំនះនឹងបានពានរង្វាន់មួយគេហៅ Trophy Trophy ហ្នឹងមានតម្លៃដល់ពេលយើងបានទទួល Trophy សម្រាប់សហព័ន្ធនេះហើយហើយបើសិនជាយើងបានទទួលជាជំនះឆ្នាំនេះបុគ្គលជាកីឡាករនេះឆ្នាំនេះយើងបានទទួល Trophy ពិភពលោកជាកីឡាករពិភពលោកមួយហើយយើងត្រូវទៅទទួលនៅកន្លែងទីស្នាក់ការរបស់ IWGA នេះទី2នៅក្នុងឆ្នាំមុនហើយឆ្នាំនេះនឹងរក្សាតម្លៃគេនឹងផ្ដល់នៅនាឡិកានាឡិកាដែលមានគុណភាពខ្ពស់មួយបន្ថែមហើយគេអាចបានប្រាប់ថាតម្លៃប្រហែលនេះប៉ុន្តែគឺថាកម្រិតពិភពលោកហ្នឹងមិនធម្មតាទេតែហើយនៅក្នុងឯកសារគេបានផ្សេងតែប៉ុណ្្នឹងទេផ្សេងថាមានតែគ្រូទី1ជាមួយនឹងមាននាឡិកាមួយទៀតអត់មានចាក់តែមានបានសំខាន់តាខ្ញុំសូមសួរតើអរគុណសម្រាប់អ្នកស្រីកលិបប្រសិទ្ធិគាត់បានមេដាយយើងគាត់ដល់ពេលបានមេដាយជាពលរដ្ឋខ្មែរតែតាំងបានលួយពីតំបន់ប្រាក់រង្វាន់ពីរដ្ឋាភិបាលហើយតែសម្រាប់គាត់ជាប្រសិទ្ធិមេដាយខ្ញុំជាដាក់មានគូលោកទេរង្វាន់ជាជំនួសឲ្យគាត់តើក្រសួងមានសម្រាប់អ្វីលើកចិត្តរបស់គាត់ដល់ទូទៅរូបគាត់ហើយដើម្បីទីទីទៀតការលើកទៅដល់បែកធ្វើឲ្យជាតិពលរបស់ខ្មែរហ្នឹងគាត់ដល់នៅគាំទ្រនៅផ្សាយទីតាំងទោះបីទៅតាំងមិនអាចច្បាស់ខ្មែរក៏ប៉ុន្តែយើងគិតថាពេលអាស្រ័យនេះនៅទីកន្លែងទោះបីគាត់ពលអរាកន្លែងណាមិនគេតាំងតែពួកខែតាំងតែចូលដល់ឯកឧត្តមថាក្នុងការណែនាំពីខាងដឹកនាំជាពិសេសបញ្ញុរដ្ឋត្រីរបស់យើងចំពោះអ្នកទទួលវិដ័យមានផ្នែកពិភពលោកគឺយើងមានកម្រិតក្នុងការទទួលកីឡាករកីឡាការនេះកម្រិតពួកគាត់ពិភពលោកកម្រិតអាស៊ីមិនកម្រិតស៊ីហ្គេមមិនលក្ខណៈជាដើមកន្លងមកនេះគឺក្នុងនាមក្រសួងតែម្ដងយើងមិនដែលគិតថាលេងកីឡាធម្មតាទេយើងតែងតែគិតចង់បានអីមកវិញហ្នឹងប៉ុន្តែសូមបញ្ជាក់ផងថាការបដិបដាថ្នាក្តីការបដិបដាជំរុញកីឡាគឺក្រសួងយុវជនអប់រំកីឡាបានដើរតួយ៉ាងសំខាន់ណាស់ក្នុងមកនេះដែលកីឡាមួយចំនួនយើងចាប់ដានក្រោយគេយើងឈានដល់មុនគេហើយកីឡាមួយចំនួនដែលយើងកំពុងរៀបចំសប្តាហ៍នេះមានការជួញច្រើនពីមិត្តភ័ក្តិក្រៅប្រទេសគ្រូជាប្រទេសជិតខាងរបស់យើងដើម្បីជួយដល់រីកចម្រើនហើយម្ដងមកនេះខ្ញុំគិតថាសម្រាប់ឆ្នាំ2023 2019ខាងមុខនិង2023ខាងមុខនេះយើងនឹងបានទទួលមេដាយមួយដែលយើងនៅក្នុងប្រទុកយ៉ាងតិចណាស់ក៏ល្អជាង SEA Games ដែលយើងបានទទួលនៅម៉ាឡេនិងសិង្ហបុរីក្រុមមកនេះទឡប់សំដៅទឡប់មកពាក់ព័ន្ធនឹងប្រាក់រង្វាន់នេះសូមបញ្ជាក់ផងថាក្នុងនាមក្រសួងគឺមិនមានការបោះជូនទេអាហ្នឹងគឺយើងមានការកំពុងគិតគូរដែរមិនមែនអត់ទេប៉ុន្តែសូមបញ្ជាក់ផងថាក្រសួងបាននោះក៏គិតទៅមានតែក្នុងក្រសួងមែនតើទៅគឺមិនអាចបដោតទៅលើតែមួយផ្នែកនៃកីឡាករទេយើងមានកីឡារាប់ច្រើនកីឡាណាស់
ដែលនឹងបញ្ចូលហើយនឹងត្រូវមើលថែទាំពួកគាត់អញ្ចឹងដោយសារយើងដឹងហើយអធិការរបស់យើងមានកម្រិតអញ្ចឹងយើងត្រូវបែងចែកឲ្យបានគ្រប់គ្រប់គ្នាក្នុងការជំនាញឲ្យបានរួមទាំងអស់គ្នាជាភាសាសាមញ្ញមួយត្រឡប់មកវិញអ្វីដែលយើងបានជួយនឹងចូលរួមជួយគឺតាមរយៈរូបភាពវីដេអូនេះអ្នកដែលទទួលមានដៃមានពិភពលោកលើភាសាផ្សេងផ្សេងគឺយើងបានចូលរួមទៅទទួលដើម្បីលើកទឹកចិត្តព្រោះការលើកទឹកចិត្តនេះកន្លងមកគឺយើងបានធ្វើជាច្រើនលើច្រើនសារក្នុងនាមបោសួងហើយការរៀបចំឡានការរៀបចំនៅជួបបាយផ្សេងផ្សេងគឺក្រសួងបានរៀបចំទាំងអស់បានសម្របសម្រួលទាំងអស់នេះជាការចូលរួមប៉ុន្តែបើរឿងជាថវិកាគឺយើងមិនមានច្រើនទេបាទមិនមានច្រើនកាយពីខ្លួនអ្នកដែលមានទឹកចិត្តរៀនខ្លួនតែងទួយតែងទួយប៉ុន្តែប្រឡងទៅវិញពាក់ព័ន្ធនឹងថវិកាខ្ញុំគិតថាបងស្រីអ្នកណាក៏ចង់បានដែរប៉ុន្តែបើយើងគិតតែនឹងពេកបែបវិស័យកីឡាបេតុងវិស័យកីឡាវ៉ៃប៊ូលនៅក្នុងប្រទេសកម្ពុជារបស់យើងបែបរីចម្រើនពីព្រោះអ្វីដែលយើងឆ្លាញ់ហើយបើយើងមិនឈានទៅដល់អ្វីដែលយើងត្រឡប់ទៅវិញដែលយើងគិតថាត្រូវតែធ្វើដើម្បីបានលុយវិញអានឹងអាចទៅវិញគ្រប់កីឡាទាំងអស់អានេះខ្ញុំសូមជម្រាបហើយបើយើងឆ្លាញ់កីឡាពិតពីព្រោះកីឡាយើងដឹងហើយមិនមានអីគ្រាន់តែស្ពានមួយរយៈមួយដើម្បីឆ្លងទៅកន្លែងឬមួយទីតាំងផ្សេងទេប៉ុន្តែបើឲ្យរំពឹងទៅលើអានឹងសុទ្ធបែបអាចទៅវិញបាទអាចទៅបាទសូមអរគុណបាទសូមអរគុណសាច់ថ្មីជូនដល់បងបងសាព័ត៌មានហើយក៏សូមថ្លែងអរគុណចំពោះអាដាមជំទាវសេរីអាដាមសុខសប្បាយណាលោករដ្ឋាភិបាលអាដាមអគ្គលេខាធិការតំណាងឲ្យសហព័ន្ធកីឡាវ៉ៃប៊ូលនៅបេតុងសន្ទុះបេតុងកម្ពុជាអាដាមអគ្គនាយកបងស្រីជាកីឡាការនីដែលត្រៀមនឹងប្រជុំឈ្មោះដើម្បីបោះឆ្នោតទាំងអស់ជាទីបញ្ចប់ខ្ញុំបានគ្មានអីក្រៅពីការចូលរួមអបអរសាទរឲ្យមោទនភាពកូនខ្មែរម្នាក់ដែលឃើញកីឡាករកីឡាការនីដែលចាប់បើយើងនិយាយភាសាសាមញ្ញមួយបើភាសាតែខ្លួនឯងយើងធ្លាប់បានរៀននៅប្រទេសបារាំងដែរបាទកីឡាបេតុងនេះបើមែនទៅគឺលេងតាំងពីទូចទូចបាទតាំងពីនៅក្នុងសាលាហើយខ្ញុំគិតថាលោកស្រីបែបមិនមានឱកាសលេងតាំងពីទូចដូចគេទេលេងធំហើយបានចំណង់ចំណូលចិត្តអញ្ចឹងមានន័យថាបើប្រៀបធៀបនឹងកីឡាការចូលរួមហាត់នោះគឺយើងមានចម្ងាយឆ្ងាយពីគេរួចទៅហើយប៉ុន្តែហេតុតែស្រឡាញ់និងខំប្រឹងដើម្បីមោទនភាពជាតិធ្វើឲ្យយើងមានការទទួលស្គាល់ពីពិភពលោកដូចជាក្នុងស្រុកតែម្ដងហើយបើយើងមើលទៅម្ដងមកនេះបើនៅអាស៊ីមានតែប្រទេសកម្ពុជាមួយគត់ដែលអ្នកបានទទួលមេដាយមានទទួលសន្ទុះពិភពលោកសន្ទុះដែលបានទទួលពីសំណាក់ថ្នាក់ដឹកនាំកំពូលរបស់ប្រទេសកម្ពុជារបស់យើងគឺសម្ដេចនាយកប្រទេសជិតខាងរបស់យើងគេមានតិចតួចប៉ុន្តែគេមិនបានផ្ដោតសារៈសំខាន់នឹងទេមូលហេតុតែមួយទេគឺការប្រោសក្រីសម័យហើយក្រីសម័យនេះគឺខ្ញុំគិតថាអ្នកនៅទីនេះជាកីឡាករខាងនេះហើយជាពិសេសបងស្រីក៏មុននឹងចូលប្រកួតគាត់សម័យដែរ
ពេលខ្លះសម័យច្រើនពេកដូចមនុស្សបថាបានធ្វើឲ្យយើងបាក់កម្លាំងប៉ុន្តែការសម័យរបស់នេះឲ្យធ្វើឲ្យពួកយើងខ្ញុំនេះចង់ដើរតាមចង់ដើរតាមមានថាពិភពលោកយើងវាអត់មានកម្រិតមួយថាយើងដើរតាមនេះយើងឈប់ដើរមែនទេបាទយើងអាចដើរលឿនទៀតចឹងអាទាំងអស់នេះការលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តលោកស្រីឬជាក្រុមការងាររបស់ក្រសួងរបស់គណៈកម្មការរបស់សហព័ន្ធបានដើរតួមកកម្រិតហើយហើយចឹងមកកម្រិតទៀតសូមសូមអរគុណដល់បងប្អូនជាប្រវត្តិទាំងអស់ហើយជាពិសេសបងប្អូនដែលមានវត្តមានទីនេះបងប្អូនសហព័ន្ធមានអាចមានតួនាទីសំខាន់ណាស់ដើម្បីបន្តផ្សព្វផ្សាយបន្ថែមនៅព័ត៌មានទាំងអស់នេះពីព្រោះកីឡាទាំងអស់ប្រកែខ្លាំងប៉ុណ្ណាក៏ដោយបើយើងទុកតែនៅក្នុងបន្ទប់នេះមិនប្រាប់គេនៅតែក្នុងបន្ទប់ហ្នឹងมันអាចផ្សព្វផ្សាយឲ្យពិភពលោកបានដឹងថាកីឡាយើងប្រកែប៉ុណ្ណាកីឡាការនេះកីឡាករយើងប្រកែប៉ុណ្ណាទេអញ្ចឹងត្រូវការផ្សព្វផ្សាយឲ្យបងបងជាអ្នកដើរតួសំខាន់ណាស់ដើម្បីយកព័ត៌មានទៅផ្សព្វផ្សាយបន្តដើម្បីឲ្យជាប្រវត្តិរបស់យើងចូលរួមជួយបោះឆ្នោតជូនដល់បងស្រីហើយខ្ញុំគាត់ថាយើងបានចូល shop list របស់គេនឹងក្នុងអាលីមុនដំបងរបស់យើងខ្ញុំមានមោទនភាពហើយឈ្នះចាញ់មិនទាន់ដឹងកម្រិតណាទេប៉ុន្តែគាត់យើងបានចូលក្នុងការ nominate មុនដំបងនឹងគឺយើងមោទនភាពណាស់រាប់ពាន់រាប់ម៉ឺនកីឡាករដែលគេសម័យរបស់នេះតែទុយទៅវិញលោកលោកអាលីម៉ានេះគាត់បានមើលឃើញគុណភាពរបស់បងស្រីហើយជាពិសេសគុណសម្បត្តិដែលយើងបានលះបង់ដើម្បីធ្វើពង្រឹងនិងពង្រីកវិស័យកីឡាប៉េតង់នេះឲ្យមានភាពអស្ចារ្យបាទអស្ចារ្យអញ្ចឹងបន្តទៅវិញគឺខ្ញុំមានអីក្រៅពីការសំណូមពរសាជាថ្មីលើកមានបែដោជូនដល់បងប្អូនពុកម៉ែប្រជាពលរដ្ឋមិនចាំបាច់តែស្រឡាញ់ឬមួយគ្រប់គ្រងកីឡាប៉េតង់នេះយើងរួមទៅឲ្យតែយើងខ្មែរហើយជាពិសេសអ្នកមានអ៊ីមែលបាទព្រោះអត់មានអ៊ីមែលទៅច្រឡំទៅចូលចង់បោះឆ្នោតគេមកឲ្យបោះកំខឹងគេបងមិញណានេះការណែនាំគឺមានការណែនាំច្បាស់ហើយតើយើងមានអ៊ីមែលរបស់ខ្លួនហើយអ៊ីមែលមកដល់មកនេះនៅក្នុងប្រទេសកម្ពុជារបស់យើងមានមិនក្រោមជាង7ទៅ8លានអ៊ីមែល account ទេអញ្ចឹងបើយើងបានធ្វើតែពាក្យកណ្ដាលណាក៏មិនមែនហប់ណាបាទតែខ្ញុំគិតថាបើយើងបានកម្រិតណាមួយដែលយើងអាចទទួលបានទៅអស់គ្នាតាមរយៈចូលរួមគ្រប់គ្រងហើយជាពិសេសថែរក្សានៅវរៈបរិវរៈនារីរបស់យើងគឺគ្មានអីបបាក់ទេគឺយើងចូលរួមអ្នកតិចអ្នកតិចគឺការបោះឆ្នោតអញ្ចឹងការណែនាំបន្ថែមខ្ញុំបានសូមឲ្យរដ្ឋមន្ត្រីនយោបាយឬសហការជាមួយក្រុមការងារដើម្បីផ្សព្វផ្សាយលក្ខណៈមួយណែនាំមួយមានលក្ខណៈមួយច្បាស់លាស់ដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងស្រួលក្នុងការបោះឆ្នោតកុំឲ្យគាត់ចូលឬគាត់ស្វែងលេខកើតដាច់ពោះដាច់អីផងលុយចិត្តអស់អ៊ីនធឺណិតទៀតអត់បានដល់បោះឆ្នោតទៀតបាទអញ្ចឹងសូមឲ្យមានការណែនាំមួយច្បាស់ដើម្បីគ្រប់គ្រងទៅដល់កីឡាករនេះរបស់យើងបាទអញ្ចឹងខ្ញុំបានមិនងាយលើកនឹងទេសាជាថ្មីសូមអរគុណទៅដល់អាដាមគណៈទេពតីបងស្រីជាកីឡាករនេះហើយជាពិសេសអបៃសឺទាំងពីរបាទបានចូលរួមព្រោះកន្លងមកនេះគាត់បានផ្ដល់អនុសាសន៍ល្អល្អគម្រិតល្អល្អដើម្បីអភិវឌ្ឍនៅវិស័យកីឡានៅក្នុងប្រទេសកម្ពុជារបស់យើងហើយលះបង់ពីប្រទេសកំណើតរបស់ខ្លួនមកជួយប្រទេសកម្ពុជារបស់យើងហើយនៅទីនេះសម្រាប់កីឡាករកីឡាការនេះអ្វីដែលខ្ញុំចង់តាមផ្ញើបន្ថែមគឺតាមមួយទីគ្រប់កីឡាករកីឡាការនេះទាំងអស់សំខាន់ជាងគេគឺវិន័យបាទបង្ហាញនៅវិន័យច្បាស់លាស់មួយដើម្បីបើយើងស្អីក៏ដោយបើយើងអត់មានវិន័យទេមិនមែនជាកីឡាករអាជីពទេ
ចឹងវិន័យសំខាន់ណាស់ហើយខ្ញុំប្រហែលខែមុននេះរួចជាដល់សុខសប្បាយណាស់បានចូលរួមជួនដំណើរទៅដល់បងបងដែលជាកីឡាករកីឡាការនីពីការប៉ារ៉ាហ្គេមនៅឥណ្ឌូនេស៊ីចាកាតាកន្លងមកនេះសំណួរខ្ញុំសួរគាត់តែមួយទេហេតុអីបានបងឈានទៅដល់ឈ្នះទៅលើវិញ្ញាសាកខមួយចំនួនហើយទីច្រើនគឺគាត់បានបំបែកនៅម៉ោងរបស់គាត់តែគាត់ពិតមែនថាគាត់មិនទាន់បានមានដៃមែនប៉ុន្តែគាត់បានបំបែកខំប្រឹងហើយគាត់និយាយសាមញ្ញទេពិតមែនថាយើងចាប់ដើមក្រោយគេមែនប៉ុន្តែការវឹកហាត់របស់គេឧទោបើគេហាត់2ម៉ោងគាត់ហាត់4ម៉ោងបើកីឡាក្នុងគឺគេហាត់4ម៉ោងគាត់ហាត់6ម៉ោងអញ្ចឹងការលះបង់ការគោរពវិន័យខ្លួនឯងចង់បានឯពិតគាត់គឺនៅខ្លួនឯងពួកយើងខ្ញុំនៅទីនេះគាត់តែជាអ្នកហើយថាជួយជំរុញនៅក្រោយហើយជាពិសេសសូមថ្លែងអរគុណទៅដល់សហព័ន្ធកីឡាបេតង់កម្ពុជារបស់យើងដែលជាវិទ្យការយកចិត្តទុកដាក់ក្នុងការបង្កើតខប់ផ្សេងផ្សេងគឺព្រោះកីឡាបើយើងអត់មានខប់ឬមួយបង្កើត event ប្រកួតប្រជែងទេកីឡានៅកីឡាអញ្ចឹងយើងខ្លាំងទៅនៅក្នុងបន្ទុកនឹងចេញទៅដល់ខ្ចប់របស់គេមកបាទអញ្ចឹងការប្រកួតនៅ event ផ្សេងផ្សេងប្រកួតប្រជែងខប់ផ្សេងផ្សេងនេះធ្វើឲ្យយើងមានវាយតម្លៃដូចជាវាស់ម៉ែត្រមួយដឹងថាយើងដល់កម្រិតណាហើយបាទថ្នាក់ជាតិឬអន្តរជាតិបាទខ្ញុំសូមអរគុណហើយក៏សូមជូនពរអង្គទីទាំងមូលជួបតែសេចក្តីសុខសេចក្តីសុបាយហើយជាពិសេសយើងនឹងពុទ្ធទាំងអស់គ្នានៅថ្ងៃទី16 15នេះបិទទ្វារជុំអស់គ្នាហើយអត់មានយល់ដែរថាថ្ងៃ16បានទៅបោះឆ្នោតយកឲ្យបោះអានឹងអស់ទេដោយបោះឆ្នោតថ្នាក់ជាតិទាំងតែផុតគេបិទមកបិទការឡៃបិទទ្វារគឺលែងបោះឆ្នោតបាទបាទសូមអរគុណហើយក៏សូមជូនពរសុខសប្បាយអស់គ្នាបាទចូលកិច្ចការខាងការនៃសហព័ន្ធកីឡាគុនបេតង់កម្ពុជាលោកគ្រូអ្នកគ្រូកីឡាករកីឡាការីបេតង់ជាពិសេសចាសសូមអរគុណដល់ក្រុមបាទសូមគ្រប់ជម្រាបសួរទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសន្និសីទសារព័ត៌មានស្ដីអំពីការជ្រើសតាំងលោកស្រីកាលេងជាបេក្ខភាពក្នុងការជ្រើសរើសកីឡាករនីប៉េតង់ឆ្នាំពិភពលោកប្រចាំឆ្នាំ2018ត្រូវបានបញ្ចប់ហើយហើយសូមជម្រាបផងដែរថាគេហទំព័រដែលអាចបោះឆ្នោតគាំទ្រលោកស្រីកាលេងគឺ www.theworldgame.org ខណៈពេលនេះខ្ញុំបាទនឹងក្រុមការងារ Fresh News សូមអរគុណសូមគោរពលា